ប្តីចឹងអពៅស្រីពៅអូន ពីដំបងវានឹងថាខ្ញុំនឹងនិយាយមួយបងបងវាខ្លាចគេមើលងាយហើយខ្លាចគេមើលងាយគេមិននៅមួយវាដែរហ្នឹង ប៉ុន្ ខ្លាច តែ គេមើលងាយគេ ហ្នឹងវាយប្តីបណ្ដោយ វាយវាព្រោះសារវាថាខ្លាចគេមើលងាយមើលងាយមាននិយាយខុសហ្នឹងខ្លាចគេមើលងាយគេតែពេលមិញខ្ញុំប្រាប់ថាឲ្យចេញពីហ្នឹងទៅបានខ្ញុំជប់រឿងវាវាអត់ចេញពីហ្នឹងឯងវានៅឲ្យគេចិត្តខាងដែលបានហ្នឹងបាទខ្ញុំដាក់វាមកទូរស័ព្ទហ្នឹងបែកបាន អញអញពេញព្រមបានវាយហ្មង ហ្នឹងហើយបើគាត់វាស្ដាប់ហ្នឹងវាយខ្ញុំនៅលើកន្ទប់មួយថ្ងៃហ្នឹង ចុះពីមុនមកធ្លាប់វាយប្តីអត់ធ្លាប់វាយ អត់ដល់មានវានៅវាយខ្ញុំម៉ែឪខ្ញុំកាត់កៅខ្ញុំសរសើរវាហ្នឹង ប៉ុន្តែថ្ងៃហ្នឹងព្រមបានវាយវិញហ្មង ចា ប៉ុន្តែវាយវិញអត់តដៃដែរ អត់វាមុខគេវាស្អីឲ្យអ្នកចេះជួយដឹងថាវានឹងអត់បានវាយខ្ញុំទេ ប៉ុន្តែ ហើយធ្វើអីធ្វើទៅ សម្របសម្រួលគ្នាបងណា បងបាទ និយាយបងមិញហ្នឹងដាក់ក្បាលបងឯងមកទូរស័ព្ទហ្មង បាទមើលមើលទៀតមើលមើល អូយមិនបានអត់តដៃវិញ ខ្ញុំខ្លាចខុសបង តែខុសហ៎ បាទ ប៉ុន្តែគាត់ថាអត់ដល់មកឯងវាយគាត់ដែរហ្នឹង ណយបាយសួរអ្នកប្រជាជនទាំងអស់នេះបន្ទប់ខ្ញុំក្រោយនេះណាបាយសួរមើល គាត់ថាអត់ដល់គាត់វាយវាយគាត់រហូតគាត់មិនដែលតដៃវាយមុខម៉ែគាត់ទៀត ចេះវាយទេបងបើខ្ញុំវាយអញ្ចឹងពេលហ្នឹងខ្ញុំវាយតបាត់ទេ ប៉ុន្តែថ្ងៃហ្នឹងដល់ពេលគាត់វាយមកឯងវិញគាត់ថាបងឯងហ៊ានត បង គាត់ អាណិតបងអាណិតទៅវាយខ្លាចខុស អញ្ចឹង ទុកចិត្តឲ្យទេហៅប៉ូលីសមកស្ដោះស្រាយតាមច្បាប់ទៅ វាយសុកចិត្តយំហ្មងអត់តដៃទេ បាទខ្ញុំខ្មាស់គេបងយមនុស្សប្រុស ប៉ុន្តែមិញគាត់ថាមកពីបងឯងប្រច័នគាត់ជាមួយពួកម៉ាក់គាត់ បាទវានិយាយឆ្លើយឆ្លើយពេកក៏និយាយលក្ខណៈពិបាកស្ដាប់បងយល់យើងណែនាំមកវាល្អបាទហ្នឹងហើយតើណៃជាខ្លួនស្រីក៏និយាយចឹងចឹងវាអក្រក់ស្ដាប់គេចុះ ដល់ពេលអញ្ចឹងយកទូរស័ព្ទវាយបងឯងហ្មង បាទ តែឥឡូវបងឯងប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 ្តីប្រពន្ធយើងឯងមក តោះតោះឡើងសុំសុំគ្នាម៉ាក់ណា អើ ហើយប្តីទទួលអត់តោះអោគ្នាឡើងដាក់ឡើងទៅលើផ្ទះវិញតោះ ចូលគ្នាប្តីប្រពន្ធ ទៅកាយកាយមួយ ជុំបាញ់ណង បាទករណីប្តីវាយប្រពន្ធមកទូរស័ព្ទបែកក្បាលបងប្អូនយើងដោយសារតែទ្រាំមិនបានបាទរឿងរ៉ាវដែលប្តីអឺប្រច័នប្រពន្ធជាមួយនឹងមិត្តភ័ក្តិបាទហើយតាមការសាកសួរទៅខាងប្រពន្ធហ្នឹងគាត់ថាពីដើមឡើយហ្នឹងប្តីវាយគាត់រហូតប៉ុន្តែថ្ងៃហ្នឹងគាត់ទ្រាំមិនបានគាត់វាយវិញហ្មងប៉ុន្តែប្តីទៅពេលវាយវិញគាត់អត់ហ៊ានតប៉ុន្តែបន្ទាប់ពីសាកសួរទៅកាន់ប្តីប្តីថាគាត់មិនដែលវាយធ្វើប្រពន្ធទេប្រពន្ធហ្នឹងឯងវាយប្តីរហូតបាទប្រិយមិត្តទជនអញ្ចឹងមិនដឹងថាជឿខាងណាទុកខាងណាទេទីតាំងគឺស្ថិតនៅមុខនឹងផ្សារឯករាជ្យ2ស្ថិតនៅក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញពីអ្នកគាត់ហ្នឹងមិនមែនប្តីប្រពន្ធទេបើតាមការសាកសួរទៅហ្នឹងគឺគ្រាន់តែជាគូសង្សារទេប៉ុន្តែរួមរស់នៅជាមួយគ្នាខាងស្រីសុកចិត្តចោះចោលឪពុកម្ដាយដើម្បីមករួមរស់ជាមួយនឹងខាងប្រុសណាប្រិយមិត្តជនយើងបាទហើយតាមការសាកសួរហ្នឹងគឺខាងប្រុសតែងតែវាយធ្វើបាបគាត់ប៉ុន្តែថ្ងៃហ្នឹងគាត់ទ្រាំមិនបានក៏វាយខាងប្រុសមកទូរស័ព្ទបែកក្បាលតែម្ដងបាទអរគុណ ផ្ទះខ្ញុំវិញគាត់ធ្វើតែគាត់ខ្ញុំ គាត់ប្រាប់ខ្ញុំមិញថាចេះថាបងឯងតែងតែនិយាយពាក្យអាសរោះពាក្យអាភិអីផ្សេងផ្សេងនៅពេលដែលគាត់ជួបជុំមិត្តភក្តិគាត់ឬមួយក៏នៅកន្លែងម្ដុំមនុស្សច្រើនអីចឹងទៅបងអាចកែកន្លែងទៅនឹងបានអត់ អត់ដែលមានទេបងបើសិនខ្ញុំធ្វើចឹងមែនខ្ញុំទទួលខ្លួនឯងដោះណាក់ម៉ែអើយខ្ញុំកាត់ការដោយសារវាហ្នឹងមកខ្ញុំនៅរងថ្ងៃតាមឆ្លោះគ្នាហ្នឹងប៉ុណ្្នឹងហើយមិនទៀតខ្ញុំខុសទៀតមែន បែកក្បាលសុំទោសប្តីមកបានអត់ ខ្ញុំអាចសុំទោសពីលើនឹងក៏បានដែរបងតែវាទៅហៅណាស់ ប៉ុន្តែគាត់ចេះគាត់ថាគាត់ពីដើមឡើយមិនដែលវាយអូនឯងទេឥឡូវយ៉ាងម៉េច អត់ដែលវាយព្រោះសារអត់ធ្លាប់នៅមួយគ្នា ដែរវាយមើលឥឡូវពីមុនយើងដែរវាយ មុខម៉ែអើយខ្ញុំក៏វាវាយដល់ម៉ែអើយកាត់ការចោលហ្នឹង តែប្រពន្ធវាយ ថ្ងៃថោកមិនថ្ងៃតាមតែវាចឹងវាល្អឡើយណាថ្ងៃក្មេងហើយឲ្យជំរឿបានច្រើនណាស់ ឥឡូវបែងអាចកែត្រង់ចំណុចមួយដែលគាត់មិនពេញចិត្តបានដែរអត់ បានបង បានណោះឈប់និយាយពាក្យអញ្ចឹងអញ្ចឹងណាបាទហ្នឹងហើយកែទៅហើយចាប់ដៃគ្នារស់នៅជាមួយគ្នាទៅប្តីប្រពន្ធចានឹងរាវវាតែងតែដង្កិចហើយក៏ប៉ុន្តែដង្កិចកុំដល់ថ្នាក់បែកក្បាលអញ្ចឹងអីវារាងធ្ងន់ណាស់ណាបងស្រីអូនស្រី ចូលវាវាយខ្ញុំមានស្លាកស្នាមនៅតែបងខ្លួនខ្ញុំឯង គាត់ថាគាត់ដែរវាយបងឯងទេ បែងបើបែងដោះអាវមើលមិនដឹងបានខ្ញុំអុកនឹងថ្មឡើងបាញ់7 8លោត ដល់ឥឡូវឥឡូវបើគាត់សុំទោសព្រមអត់ ខ្ញុំអត់បាច់អត់គាត់សុំទោសមានខ្ញុំសុំទោសគាត់វិញក៏បានតែគាត់អត់ដែរស្រាប់ខ្ញុំទេ ឥឡូវសុំទោស ឥឡូវសុំទោសសុំទោសមួយម៉ាត់ចាប់រឿងទៅ គ្នាមួយណា តែឥឡូវអោគ្នាមួយមើលប្តីប្រពន្ធយើងទៅ ទៀតខ្ញុំមកវិញក៏បានដែរ ជូនទៅតផ្ទះទៀតបងណា តែឥឡូវបងឯងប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 ្តីប្រពន្ធយើងឯងមក តោះតោះឡើងសុំទោសគ្នាម៉ាក់ណាសម្រួលគ្នាមក អើ ហើយប្តីទទួលអត់តោះអោគ្នាឡើងដាក់ឡើងទៅលើផ្ទះវិញតោះ ចូលគ្នាប្តីប្រពន្ធ ទៅ កាយកាយមួយកាយកាយមួយ ជុំបាញ់ណង សុំទោសសុំទោសទទួលបានអត់អូអរេអត់ទទួលហ៎ ខ្ញុំក៏អត់ទទួលគាត់ដែរបងខ្ញុំសុំតែប៉ុណ្្នឹងទេតែបើសិនឲ្យខ្ញុំធ្វើចឹងធ្វើបានមុខពុកម៉ែតែដល់ពេលហើយខ្ញុំសុំ